ជម្រាបសួរពុកម៉ែបងប្អូនប៉ុន្មានថ្ងៃនេះបន្ទាប់ពីការប្រកួតរបស់កីឡាករព្រំសំណាងហើយព្រំសំណាងគាត់បានចាញ់កីឡាករលូកាសនៅក្នុងការប្រកួតនោះដោយកីឡាករលូកាសបានវាយឲ្យកីឡាករព្រំសំណាងត្រូវអាជ្ញាកណ្ដាលរាប់អញ្ចឹងហើយកីឡាករព្រំសំណាងក៏ចាញ់មួយរាប់របស់កីឡាករលូកាសនោះតែម្ដងទៅសល់ពីរឿងរ៉ាវនោះដែលជួយលុចគាត់បាននិយាយថានៅថ្ងៃប្រកួតរបស់កីឡាករព្រំសំណាងមានភាពចម្រងចម្រាស់ដោយមើលឃើញជាក់ស្ដែងគឺកីឡាករលូកាសគាត់ជាអ្នកឈ្នះហើយប៉ុន្តែនៅក្នុងនោះមានគេមិនចង់ឲ្យកីឡាករលូកាសឈ្នះដោយសារតែគេខ្លាចបាក់មុខបាក់មាត់អញ្ចឹងទៅដល់អញ្ចឹងហើយគេចង់ទាញឲ្យស្មារតីព្រំសំណាងលទ្ធផលរបស់គាត់គឺត្រូវចាញ់ទេប៉ុន្តែមានអ្នកកាងពីក្រោយនោះចង់ឲ្យស្មារតីទៀតឬមានអញ្ចឹងទៅវិញនេះបើតាមប្រសាសន៍របស់ DJ លុចទេប៉ុន្តែនៅព្រៀមនោះស្រាប់តែគណៈកម្មការគាត់ក៏សម្រេចចិត្តដោយឆន្ទារសិទ្ធតែម្នាក់ឯងតែម្ដងគឺសម្រេចឲ្យកីឡាករព្រំសំណាងចាញ់ពីព្រោះតែបើតាមសម្ដីរបស់ DJ លុចក៏បាននិយាយថាអ្នកប្រកាសថាកីឡាករណាត្រូវឈ្នះឬត្រូវចាញ់នោះគាត់ចាំប្រកាសនោះចាំប្រកាសប៉ុន្តែមិនឃើញគេឲ្យលទ្ធផលមកសោះដល់អញ្ចឹងហើយមានគណៈកម្មការម្នាក់គាត់ក៏សម្រេចចិត្តថាឲ្យកីឡាករលូកាសជាអ្នកឈ្នះតែម្ដងទៅពីព្រោះឃើញជាក់ស្ដែងគឺកីឡាករលូកាសគាត់ជាអ្នកឈ្នះពិតមែនរឿងនេះចប់មួយវគ្គត្រឹមនេះចូលដល់វគ្គមួយទៀតនេះបើតាមសម្ដីរបស់ DJ Hero គាត់បាននិយាយថាការចាញ់របស់ព្រំសំណាងនោះដោយការផ្ដល់ឆន្ទានុសិទ្ធពីគណៈកម្មការម្នាក់ដែលសម្រេចឲ្យព្រំសំណាងគាត់ចាញ់តែម្ដងដូច្នេះហើយគណៈកម្មការម្នាក់នោះត្រូវគេបញ្ឈរជើងចោលនេះខ្ញុំនិយាយតាមសម្ដីរបស់បង DJ Hero ដែរទេដោយសារតែអ្នកនៅពីក្រោយព្រំសំណាងហ្នឹងគឺគេអ្នករៀងធំរៀងក្រែលដែរដល់អញ្ចឹងហើយគណៈកម្មការម្នាក់ដែលសម្រេចឲ្យលូកាសគាត់ឈ្នះនោះគាត់ត្រូវបញ្ឈរជើងដោយសារតែប៉ះក្រុមរបស់គេអ្នកនៅពីក្រោយខ្នងរបស់ព្រំសំណាងដល់អញ្ចឹងហើយគេក៏សម្រេចចិត្តថាបញ្ឈរជើងគាត់សិននេះមិនដឹងថាព័ត៌មានច្បាស់ការឬមិនច្បាស់ការទេប៉ុន្តែគ្រាន់តែថាចេញពីមាត់របស់បង DJ Hero ប៉ុន្មានម៉ោងក្រោយមកទៀតហើយផ្លូវការរបស់ប្រធានសហព័ន្ធគឺអាយដមខើឆាយគាត់បានចេញមកនិយាយថាព័ត៌មានមិនពិតគ្មានការដកមន្ត្រីណាម្នាក់ឡើយខ្ញុំមិនបានចុះហត្ថលេខាលើលិខិតដកដាក់ណាមួយឡើយនេះបើតាមប្រសាសន៍របស់អាយដមខើឆាយប្រធានសហព័ន្ធកីឡាប្រដាល់កម្ពុជាគាត់មិនបានដកឬដាក់អ្នកណាតាមតែអំពើចិត្តទេបើសិនជាមានដកឬដាក់មែនគឺគាត់បានដឹងហើយពីព្រោះគាត់អ្នកចុះហត្ថលេខាដល់អញ្ចឹងហើយតើសម្ដីរបស់បង DJ Hero តើជាការពិតដែរឬទេការពិតឬមិនការពិតយ៉ាងណាយ៉ាងណីបើមានព័ត៌មានអាប់ដេតបន្ថែមទៀតខ្ញុំនឹងជម្រាបជូនបងប្អូននៅក្នុងវីដេអូនេះខ្ញុំសូមបញ្ចប់តែត្រឹមប៉ុណ្ណេះសូមអរគុណសម្រាប់ការតាមដានទស្សនារបស់បងប្អូនសូមជម្រាបលា